តើអ្នកដឹងទេភេសជ្ជៈកំប៉ុងញ៉ាំច្រើនប៉ះពាល់សុខភាពដល់កម្រិតណាមនុស្សជាច្រើននិយមទទួលទានភេសជ្ជៈគ្រឿងកំប៉ុងជារៀងរាល់ថ្ងៃដោយសារតែរសជាតិរបស់វាបានធ្វើឲ្យមនុស្សជាច្រើនញៀនជាពិសេសកុមារតែម្ដងអ្នកជំនាញបានចង្អុលបង្ហាញថានៅក្នុងទឹកផ្លែឈើមួយកំប៉ុងមានសារធាតុផ្សំជាច្រើនដូចជាជាតិស្ករទឹកសេរ៉ូក្លិនរសជាតិផ្លែឈើពិសេសសារធាតុគីមីរក្សាចំណីអាហារនិងជាពិសេសទៅទៀតនោះគឺមានផ្ទុកនៅសារធាតុកាបូនឌីអុកស៊ីតដូច្នេះហើយវាបណ្ដាលឲ្យលោកអ្នកមានអាការៈហើមចុកឆ្អល់ពោះជាពិសេសគឺរលាកក្រពះវាថែមទាំងមានហានិភ័យអាចប្រឈមជាមួយនឹងជំងឺជាច្រើនជំងឺពុកធ្មេញជំងឺទឹកនោមផ្អែមជំងឺតម្រងនោមជំងឺលើសឈាមជំងឺបេះដូងជំងឺរលាកសន្លាក់ជំងឺពុកឆ្អឹងជាដើមអនុភាពនៃកាបូនឌីអុកស៊ីតអាចរក្សាគុណភាពបានយូរហើយជាពិសេសវាជួយបង្កើនភាពឆ្ងាញ់របស់ភេសជ្ជៈប្រសិនបើយើងទទួលទានភេសជ្ជៈដែលមានជាតិកាបូនឌីអុកស៊ីតច្រើនចូលទៅក្នុងពោះជារៀងរាល់ថ្ងៃឬបរិមាណច្រើនវានឹងប៉ះពាល់អាក្រក់ចំពោះក្រពះដោយសារតែការបំបែកប្រតិកម្មកាបូនឌីអុកស៊ីតចេញពីទឹកហើយបំភាយចេញជាឧស្ម័ននោះក្រពះរបស់យើងនឹងរងនឹងការបំផ្លាញដោយឧស្ម័នដែលមិនអាចភាយចេញហើយថែមទាំងបំផ្លាញដល់ប្រព័ន្ធរំលាយអាហារទៀតផង